ចាសសូមជម្រាបសួរលោកអ្នកនាងដែលកំពុងតែស្ដាប់ការផ្សាយរបស់ស្ថានីយ៍វិទ្យុ VOFM 105.5 ដែលផ្សាយចេញពីរាជធានីភ្នំពេញវិទ្យុផ្សាយបន្ត 102.5 FM ខេត្តព្រះសីហនុ 85 FM ខេត្តបាត់ដំបងនិងខេត្តសៀមរាបជាទីគោរពក្រៅពីនេះក៏សូមជម្រាបសួរលោកអ្នកនាងដែលកំពុងតែស្ដាប់តាមរយៈគេហទំព័រនិងតាមរយៈ Facebook Page VOFM ផងដែរជួបគ្នាជាថ្មីជាមួយនឹងខ្ញុំប៉ាសុខេងនិងសហការីនៅក្នុងកម្មវិធីព័ត៌មានសម្រាប់ថ្ងៃសៅរ៍ទី7ខែតុលាឆ្នាំ2017ប៉ុន្តែមុននឹងយើងខ្ញុំផ្ដល់ជូនព័ត៌មានពិស្ដាជាបឋមសូមជូនមេតិការព័ត៌មានសំខាន់សំខាន់ជាមុនសិនគណៈបកហ៊ុនសំពេចស្នើក្រសួងមហាផ្ទៃរំលាយគណៈបកសង្គ្រោះជាតិគណៈបកខ្មែររួបរមជាតិគ្រប់គ្រងរដ្ឋាភិបាលខាត់ខ្លួនលោកកឹមសុខាសាលាក្រុងឲ្យពលរដ្ឋរស់នៅបឹងទំពុននិងជើងឯកយកឯកសារកាន់កាប់ដីទៅទៀងទាត់អគ្គនាយកស៊ីម៉ាក់ថាមនុស្ស8នាក់ពលចំហាយក្របបែកគីមីខណៈកំពុងប្រតិបត្តិការដោះក្របតុលាការថៃចេញដីកាចាប់ខ្លួនអ្នកស្រីយីងឡាក់ជាលើកទី2ប្រជាជននៅទីក្រុងឡាស់វេកាចង់ឲ្យលោកដូណាល់ដ្រាំធ្វើអ្វីក្រោយការបាញ់ប្រហារព័ត៌មានរហ័សច្បាស់លាស់មាននៅក្នុងវិទ្យុខ្មែរអន្តរជាតិ VOFM ព័ត៌មានជាតិព័ត៌មានជាតិជាដំបូងនេះសម្ដេចក្រមព្រះនរោត្តមរណរដ្ឋប្រធានគណៈបកហ៊ុនសំពេចនៅថ្ងៃទី5ខែតុលាឆ្នាំ2017បានដាក់លិខិតទៅកាន់ក្រសួងមហាផ្ទៃស្នើសុំរំលាយគណៈបកសង្គ្រោះជាតិនិងបានថ្លែងអំណរគុណដល់រដ្ឋាភិបាលដែលបានចាប់ខ្លួនលោកកឹមសុខាគណៈបកហ៊ុនសំពេចបានបញ្ជាក់ថាករណីលោកកឹមសុខាមិនអាចកាត់ផ្ដាច់ជាបទល្មើសផ្ទាល់ខ្លួនបាននោះទេព្រោះលោកកឹមសុខាក្នុងនាមជាប្រធានគណៈបកសង្គ្រោះជាតិគួនសម្បូររាយការណ៍លម្អិតជូនព័ត៌មាននេះសម្ដេចក្រមព្រះនរោត្តមរណរដ្ឋប្រធានគណៈបព្វុនស៊ីមពេចបានបញ្យលប្រាប់ដល់លោកសៅខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃថាយោងតាមមាត្រា6ថ្មី2មាត្រា7មាត្រា38ថ្មីនិងមាត្រា44ថ្មី2នៃច្បាប់ស្ដីពីគណៈបកនយោបាយគណៈបកនយោបាយណាដែលស្ថិតនៅក្រោមចំណោះឬបង្គាប់បញ្ជារបស់បរទេសឬធ្វើសកម្មភាពប៉ះពាល់ដល់សន្តិសុខរដ្ឋគឺអាចជាកម្មវត្ថុនៃការសម្្រាច់លំលាយចោលដោយតឡាការកំពូលដូច្នេះព្រះអង្គស្នើឲ្យក្រសួងមហាផ្ទៃរំលាយចោលគណៈបកសង្គ្រោះជាតិនៅក្នុងលិខិតនោះដែរសម្ដេចក្រមព្រះនរោត្តមរណរដ្ឋបានអរគុណដល់រដ្ឋាភិបាលដឹកនាំដោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលបានចាត់វិធានការចាប់ខ្លួនប្រធានគណៈបកសង្គ្រោះជាតិដើម្បីរក្សាសន្តិសុខនិងស្ថិរភាពនយោបាយនៅកម្ពុជាក្រៅពីនេះគណៈបព្វហ៊ុនស៊ីមពេចបានទាមទារថាករណីលោកកឹមសុខាមិនអាចកាត់ផ្ដាច់ជាបទល្មើសផ្ទាល់ខ្លួនបាននោះទេព្រោះលោកកឹមសុខាក្នុងនាមជាប្រធានគណៈបព្វសង្គ្រោះជាតិបានសារភាពថាខ្លួនបានទទួលបញ្ជានឹងការទំនុកបម្រុងពីបរទេសក្នុងការផ្ដួលរំលំរដ្ឋាភិបាលដោយយកគំរូតាមប្រទេសយូហ្គោស្លាវីនិងសេលប៊ីជាដើមប៉ុន្តែសម្រាប់លោកកឹមសុខាធ្លាប់បានបញ្ជាក់តាមសារលិខិតរបស់ខ្លួនដោយអះអាងថាការចោទប្រកាន់មកលើរូបលោកពីការខົບខិតជាមួយនឹងបរទេសក្នុងការផ្ដួលរំលំរដ្ឋាភិបាលគឺជាការមួយបង្កាច់ទាំងស្រុងលោកថាគណៈបកប្រឆាំងបើមិនចង់ផ្លាស់ប្ដូររដ្ឋាភិបាលមិនហៅថាបកប្រឆាំងនោះទេហើយថាគណៈបកសង្គ្រោះជាតិតែងតែចង់ផ្លាស់ប្ដូរគណៈបកកាន់អំណាចដោយការបោះឆ្នោតតាមលទ្ធិប្រជាធិបតេយ្យដោយគ្មានផែនការណាមួយធ្វើឲ្យប្រជាប្រិយខ្មែរស្លាប់ឬបាត់បង់បរណភាពទឹកដីនិងធនធានធម្មជាតិរបស់កម្ពុជាឡើយជាការកត់សម្គាល់មកដល់ពេលនេះគឺមានគណៈបកនយោបាយចំនួន2ហើយដែលបានដាក់លិខិតទៅកាន់ក្រសួងមហាផ្ទៃស្នើសុំរំលាយគណៈបកសង្គ្រោះជាតិក្រុមហេតផលដូចគ្នាក្នុងនោះមានដូចជាគណៈបកយុវជនកម្ពុជានិងគណៈបកហ៊ុនស៊ីមពេចតែយ៉ាងណាក្តីរហូតមកដល់ពេលនេះក្រសួងមហាផ្ទៃមិនទាន់បានឆ្លើយតបជាផ្លូវការនៅឡើយទេប៉ុន្តែបើតាមមន្ត្រីជាន់ខ្ពស់របស់ក្រសួងមហាផ្ទៃបានអះអាងថានៅព្រឹកថ្ងៃទី6ខែតុលានេះក្រុមមេតវីនឹងយកពាក្យបណ្ដឹងទៅដាក់ជូនតុលាការកំពូលដើម្បីប្តឹងស្នើសុំរំលាយគណៈបកសង្គ្រោះជាតិដែលយោងតាមពាក្យបណ្ដឹងរបស់គណៈបព្វហ៊ុនស៊ីមពេចនិងគណៈបកយុវជនកម្ពុជាព័ត៌មានជាបន្តនេះក្រសួងមហាផ្ទៃតាមរយៈមេធាវីចំនួន5រូបនៅថ្ងៃទី6ខែតុលានេះបានសម្រេចដាក់ពាក្យបណ្ដឹងទៅកាន់តុលាការកំពូលដើម្បីរំលាយគណៈបកសង្គ្រោះជាតិទៅតាមការស្នើសុំរបស់គណៈបកចំនួន2គឺគណៈបកយុវជនកម្ពុជានិងគណៈបកហ៊ុនសំពេច
ជុំវិញការបដិងរំលាយគណៈបកសង្គ្រោះជាតិនេះត្រូវបានក្រមមេធាវីផ្អែកទៅលើមាត្រាចំនួន2នៃច្បាប់ស្ដីពីគណៈបកនយោបាយគឺមាត្រា6ថ្មីនិងមាត្រា7នេះពេលបន្តិចទៀតនេះលោកអ្នកនាងនឹងបានស្ដាប់ព័ត៌មានលម្អិតដែលរៀបចំជូនដោយសៅវិសាលនៅក្នុងនីតិហេតុការណ៍សំខាន់ចង់ដឹងពីព្រឹត្តិការណ៍ពិតនិងលម្អិតគ្រប់រឿងរ៉ាវតាមវិទ្យុវិយោ FM ដោយឡែកងាកមកគណៈបកផ្នែករួមរួមជាតិតាមរយៈសេចក្តីថ្លែងការណ៍របស់ខ្លួនបានប្រកាសគាំទ្រនៅចំណាត់ការពីសំណាក់រាជរដ្ឋាភិបាលកម្ពុជានៅក្នុងការចាប់ខ្លួនលោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិដែលប្រព្រឹត្តអំពើផ្ទុយនឹងច្បាប់ស្ដីពីគណៈបកនយោបាយនិងច្បាប់ស្ដីពីវិសោធនកម្មច្បាប់គណៈបកនយោបាយសេចក្តីថ្លែងការណ៍របស់គណៈបកផ្នែករួមរួមជាតិនៅថ្ងៃទី6ខែតុលាឆ្នាំ2017នេះបានបញ្ជាក់ដែរថាគណៈបកជឿជាក់លើរដ្ឋាភិបាលកម្ពុជាដែលដឹកនាំដោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែននាពេលនេះពិតជាអាចរាំងស្កាត់នៃការជ្រៀតជ្រែកពីសំណាក់បរទេសបានទាន់ពេលវេលាព័ត៌មានពិតទាន់ហេតុការណ៍និងប្រកបដោយវិជ្ជាជីវៈសូមស្ដាប់វិទ្យុ VOA FM ព័ត៌មានជាបន្តនេះអគ្គនាយកស៊ីម៉ាក់លោកហេងរតនាឲ្យដឹងថាកាលពីថ្ងៃទី5ខែតុលាមានមនុស្ស8នាក់បានរងគ្រោះដោយសារឥទ្ធិពលនៃគ្រាប់គីមីដែលស្ថិតនៅចម្ងាយប្រមាណ3គីឡូម៉ែត្រពីទីតាំងដែលមន្ត្រីជំនាញកំពុងប្រតិបត្តិការដោះគ្រាប់បែកគីមីនៅក្នុងវត្តកកីឃុំកកីស្រុករមៀហែកខេត្តស្វាយរៀងយ៉ាងណាលោកបញ្ជាក់ថាការពុលនេះមិនប៉ះពាល់ដល់អាយុជីវិតទេតែត្រូវទាមទារឲ្យមានការព្យាបាលអឿនភារារាយការណ៍លម្អិតជូនព័ត៌មាននេះករណីមនុស្ស8នាក់ក្នុងនោះមានកុមារ5នាក់ស្ត្រី2នាក់និងបុរសម្នាក់ពលចំហាយក្របបែកគីមីនេះមិនមែនចេញពីកន្លែងប្រតិបត្តិការដោះក្របបែកក្នុងវត្តកកីនោះទេតែករណីពលនេះកើតឡើងនៅចម្ងាយប្រមាណ3ទៅ4គីឡូម៉ែត្រពីកន្លែងកំពុងប្រតិបត្តិការគណៈដែលជន់រងគ្រោះអះអាងថាពួកគេបានប្រទះឃើញក្របបែកគីមីចំនួន2គ្រាប់ក្នុងចម្ការដំឡូងស្ថិតនៅក្នុងភូមិតាវៀងឃុំកកីស្រុករមៀហែកខេត្តស្វាយរៀងនេះបើតាមលោកហេងរតនាអគ្គនាយកអង្គការស៊ីម៉ាលោកហេងរតនាបន្ថែមថាការពុលនោះមិនអាចប៉ះពាល់ធ្ងន់ធ្ងររហូតដល់បាត់បង់ជីវិតភ្លាមៗនោះទេតែក៏ត្រូវទាមទារឲ្យមានការព្យាបាលដោយជំហានបឋមត្រូវលាងឬមុជទឹកសម្អាតខ្លួនប្រាណត្រូវហូបទឹកឲ្យបានច្រើនបរិភោគអាហារឲ្យឆ្អែតនិងលេបថ្នាំខ្លះនឹងអាចធូរស្រាលវិញទោះជាយ៉ាងណាលោកឲ្យដឹងថាជនរងគ្រោះទាំងនោះត្រូវបានបញ្ជូនទៅកាន់មន្ទីរពេទ្យបង្គោលដើម្បីតាមដានការៈនិងបង្ការករណីធ្ងន់ធ្ងរណាមួយកើតឡើងបតាមកិច្ចនយោបាយស៊ីម៉ារុំនេះបញ្ជាក់ថាសារធាតុគីមីនេះអាចជាចំហាយតាមរយៈខ្យល់នៅពេលកកាយដីប៉ះចំក្របបែកគីមីនោះតាមបច្ចេកទេសគីមីប្រភេទ CS កាន់តែស្ងួតការភាយនិងប្រតិកម្មគីមីកាន់តែខ្លាំងនិងអាចធ្វើឲ្យពលថប់ដង្ហើមឈឺក្បាលក្អួតនិងរមាស់ព្រមទាំងងាយឆេះផងដែរប៉ុន្តែភាពសើមនិងមានទឹកនិងដីសើមអាចជួយកាត់បន្ថយកម្លាំងចំហាយជាតិពុលខ្លះបានដែរសូមបញ្ជាក់ថាប្រតិបត្តិការស្វែងរកនិងដោះក្របបែកគីមីកំពុងបន្តទៅទីតាំងទី2ស្ថិតនៅក្នុងវត្តកូគីឃុំកូគីស្រុករមៀហែកគណៈដែលប្រជាពលរដ្ឋជាច្រើនគ្រួសារត្រូវបានជម្លៀសចេញពីផ្ទះសម្បែងម្ដងសិនទៅកាន់កន្លែងមានសុវត្ថិភាពដើម្បីការពារករណីផ្ទុះធ្លាយពេលប្រតិបត្តិការជីកកកាយក្របបែកនោះកាលពីថ្ងៃទី4តុលាក្រុមជំនាញរបស់អង្គការស៊ីម៉ាក់និងអាវុធគីមីបានរកឃើញក្របបែកគីមីចំនួន1គ្រាប់ហើយក្របបែកគីមីប្រភេទ CS ចំនួន2គ្រាប់ត្រូវបានក្រុមមន្ត្រីជំនាញរបស់អាជ្ញាធរគីមីនិងអង្គភាពស៊ីម៉ាក់រកឃើញនៅក្នុងបរិវេណសាលាបឋមសិក្សានិងវត្តកូគីនៅក្នុងភូមិកូគីឃុំកូគីស្រុករមៀហែកកាលពីដើមខែមករាឆ្នាំ2017ក្របបែកនេះគឺជាសំណល់អាវុធគីមីដែលអាមេរិកបានបន្សល់ទុកកាលពីសម័យសង្គ្រាមចន្លោះឆ្នាំ1965ដល់ឆ្នាំ1973នៅលើទឹកដីនៃខេត្តស្វាយរៀងព័ត៌មានជាបន្តនេះសាលារាជធានីភ្នំពេញបានចេញសេចក្តីណែនាំដល់ប្រជាពលរដ្ឋដែលមានដីនិងកំពុងតែកាន់កាប់ដីក្នុងតំបន់អភិវឌ្ឍន៍ទីក្រុងរណបបឹងទំពុននិងបឹងជើងឯកទាំងអស់ត្រូវយកឯកសារកាន់កាប់ដីឲ្យបានលឿនទៅផ្ទៀងផ្ទាត់ជាមួយអាជ្ញាធរដើម្បីឲ្យអាជ្ញាធររៀបចំគ្រប់គ្រងរដ្ឋបាលនិងអភិវឌ្ឍន៍នៅតំបន់នោះថាចន្ទធីរាយការណ៍លម្អិតជូនព័ត៌មាននេះការចេញសេចក្តីណែនាំនេះធ្វើឡើងដើម្បីជំរុញការរៀបចំគ្រប់គ្រងរដ្ឋបាលសេដ្ឋកិច្ចហេដ្ឋារចនាសម្ព័ន្ធរូបវន្តផ្លូវថ្នល់អង្គស្ទប់ទឹកនិងរំដោះទឹកភ្លៀងបែកកណ្ដាលរាជធានីភ្នំពេញស្របតាមប្លង់គោតំបន់អភិវឌ្ឍន៍ទីក្រុងរណបបឹងទំពុននិងបឹងជើងឯកឲ្យបានឆាប់រហ័សនាពេលខាងមុខអនុគណៈកម្មការបច្ចេកទេសនឹងចុះបោះបង្គោលកំណត់ទីតាំងតំបន់អភិវឌ្ឍន៍ដើម្បីឈានទៅដល់ស្រែបញ្ចប់ជូនប្រជាពលរដ្ឋដែលរងផលប៉ះពាល់ឲ្យបានឆាប់ដើម្បីអភិវឌ្ឍន៍តំបន់នេះតាមគោលការណ៍គ្រោងទុករបស់រដ្ឋាភិបាលនេះបើតាមការបញ្ជារបស់លោកឃុងស្រេង
អភិបាលរាជធានីភ្នំពេញនៅក្នុងសេចក្តីជំនឹងស្ដីពីការស្រង់ទិន្នន័យក្បាលដីដែលស្ថិតនៅក្នុងតំបន់អភិវឌ្ឍទីក្រុងរណបបឹងទំពាន់និងបឹងជើងឯកចុះថ្ងៃទី6ខែតុលាលោកខួងស្រីបញ្ជាក់ថាប្រជាពលរដ្ឋត្រូវយកឯកសារច្បាប់ដើមដើម្បីពិនិត្យផ្ទៀងផ្ទាត់លក្ខណៈត្រឹមត្រូវពីប្រវត្តិនៃការកាន់កាប់ដីនៅរៀងរាល់ម៉ោងធ្វើការនៅរដ្ឋបាលខណ្ឌមានជ័យនិងរដ្ឋបាលខណ្ឌដង្កោដោយផ្ទាល់ចាប់ពីថ្ងៃជូនដំណឹងនេះតទៅក្នុងរយៈពេល1ខែករណីផលរយៈពេលដែលបានកំណត់រដ្ឋបាលរាជធានីភ្នំពេញពុំទទួលខុសត្រូវចំពោះការខូចខាតនិងបាត់បង់ផលប្រយោជន៍ផ្សេងៗរបស់ប្រជាពលរដ្ឋឡើយបើតាមសារព័ត៌មានកម្ពុជាបញ្ជាក់ថាគម្រោងរៀបចំតំបន់អភិវឌ្ឍទីក្រុងរណបបឹងទំពាន់និងបឹងជើងឯកនេះមានផ្ទៃដីប្រមាណជាង 1,200 ហិកតាដែលមានប្រជាពលរដ្ឋរស់នៅប្រមាណ 1,700 គ្រួសារស្ថិតនៅក្នុងភូមិសាស្ត្រទឹកដីខណ្ឌមានជ័យនិងខណ្ឌអង្កោក្នុងរាជធានីភ្នំពេញតាមបណ្ដោយផ្លូវសម្ដេចហ៊ុនសែនផ្លូវ60ម៉ែត្ររហូតដល់ស្ពានព្រៃហូជាប់ព្រំប្រទល់ខេត្តកណ្ដាលព័ត៌មានមួយទៀតគណៈបកសង្គ្រោះជាតិនៅថ្ងៃទី5ខែតុលាធ្វើសេចក្តីជូនដំណឹងតំណាងរាស្ត្រនិងសមាជិកក្រុមប្រឹក្សាឃុំសង្កាត់ក្នុងតំណែងទាំងអស់ឲ្យទៅចុះឈ្មោះបោះឆ្នោតជ្រើសតាំងសមាជិកប្រិទ្ធសភាឲ្យបានទាន់ពេលវេលាគ្រប់គ្នាសូមបញ្ជាក់ថាការចុះបញ្ជីឈ្មោះអ្នកបោះឆ្នោតជ្រើសតាំងសមាជិកប្រិទ្ធសភានឹងចាប់ផ្ដើមពីថ្ងៃទី16ដល់ថ្ងៃទី30ខែតុលាឆ្នាំ2017មុនពេលផ្ដល់សុពលភាពលើបញ្ជីបោះឆ្នោតចុងក្រោយដើម្បីបម្រើឲ្យការបោះឆ្នោតជ្រើសតាំងសមាជិកប្រិទ្ធសភានៅថ្ងៃទី14ខែមករាឆ្នាំ2018ខាងមុខនេះយោងតាមសេចក្តីប្រកាសព័ត៌មានរបស់កជបបានបញ្ជាក់ថាសមាជិកក្រុមប្រឹក្សាឃុំសង្កាត់ដែលជាអង្គបោះឆ្នោតជ្រើសតាំងសមាជិកប្រិទ្ធសភាអាណត្តិ4ខាងមុខនេះគឺមានសរុប1695នាក់មកពីគណៈបកប្រជាជនកម្ពុជាគណៈបកសង្គ្រោះជាតិគណៈបកហ៊ុនសំពេចគណៈបកប្រជាធិបតេយ្យមូលដ្ឋានគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យនិងគណៈបកសម្បុកឃុំសង្គមប្រជាធិបតេយ្យមិនថាកាលៈទេសៈណាវិទ្យុវីយោ FM នៅតែផ្ដល់ព័ត៌មានជូនលោកអ្នកព័ត៌មានជាបន្តនេះរដ្ឋបាលរាជធានីភ្នំពេញបានបើកកិច្ចប្រជុំដើម្បីបញ្ជាក់ពីសេចក្តីសម្រេចនៃការបង្កើតគណៈកម្មការនិងអនុគណៈកម្មការទទួលបន្ទុករៀបចំព្រះរាជពិធីបុណ្យអុំទូកបណ្ដែតប្រទីបសំពះព្រះខែនិងអកអំបុកដែលនឹងប្រព្រឹត្តទៅនៅថ្ងៃទី2ខែវិច្ឆិកាឆ្នាំ2017នឹងការរៀបចំខួបអនុស្សាវរីយ៍លើកទី64នៃទិវាបុណ្យឯករាជ្យជាតិ9វិច្ឆិកានិងទិវាកំណើតនៃកងយោធពលខេមរភូមិន្ទឆ្នាំ2017ដែលរាជធានីភ្នំពេញទទួលជាម្ចាស់ផ្ទះអ៊ុនសុកឡារាយការណ៍លម្អិតជូនព័ត៌មាននេះព្រះរាជពិធីបុណ្យអុំទូកបណ្ដែតប្រទីបសំពះព្រះខែនិងអកអំបុកឆ្នាំនេះនឹងប្រព្រឹត្តទៅរយៈពេល3ថ្ងៃចាប់ពីថ្ងៃទី2ដល់ថ្ងៃទី4ខែវិច្ឆិកាឆ្នាំ2017ហើយដើម្បីរៀបចំព្រះរាជពិធីបុណ្យនេះឲ្យបានឧឡារិករដ្ឋបាលរាជធានីភ្នំពេញបានសម្រេចបង្កើតគណៈកម្មការនិងអនុគណៈកម្មការទទួលខុសត្រូវតាមភារកិច្ចរៀងៗខ្លួនដើម្បីធានាថាព្រះរាជពិធីបុណ្យប្រព្រឹត្តទៅដោយរលូននិងមានសុវត្ថិភាពការសម្រេចបង្កើតគណៈកម្មការនិងអនុគណៈកម្មការរៀបចំបុណ្យអុំទូកធ្វើឡើងនៅក្នុងកិច្ចប្រជុំរៀបចំដោយសាលារាជធានីភ្នំពេញកាលពីថ្ងៃទី5ខែតុលាបើតាមការដឹងពីគណៈកម្មាធិការជាតិរៀបចំបុណ្យជាតិអន្តរជាតិបញ្ជាក់ថាចំនួនទូកងទូកចែវដែលត្រូវចូលរួមប្រណាំងឆ្នាំ2017នេះគឺមានចំនួន270ទូកនៅក្នុងឱកាសដែលមានការរៀបចំពិធីប្រណាំងទូកនៅតាមដងទន្លេសាបមុខព្រះបរមរាជវាំងនៅពេលថ្ងៃរដ្ឋបាលរាជធានីភ្នំពេញក៏នឹងរៀបចំឲ្យមានទីតាំងកំសាន្តសប្បាយចំនួន5កន្លែងផ្សេងទៀតរួមមានដូចជាកោះពេជ្រមុខវត្តបទុមវតីវត្តភ្នំនិងទីតាំងដែលកីឡាករចំណុះទូកស្នាក់នៅនិងសួនច្បារសម្ដេចហ៊ុនសែននៅត្រើយខាងកើតជ្រោយចង្វាផងដែរគួរជម្រាបជូនផងដែរថាព្រះរាជពិធីបុណ្យអុំទូកធ្លាប់ត្រូវបានរដ្ឋាភិបាលសម្រេចឲ្យផ្អាកប្រពៃចំនួន4លើករួចមកហើយពោលគឺនៅឆ្នាំ2011 2012 2013និង2015ហើយការផ្អាកនេះដោយសារតែសោកនាដកម្មរត់ជន់គ្នានៅកោះពេជ្របញ្ហាគ្រោះទឹកជំនន់បញ្ហាកម្ពស់ទឹកទាបនិងកាន់ព្រះរាជមរណទុក្ខព្រះបរមរតនកោដ្ឋដោយឡែកនៅសប្តាហ៍ក្រោយនេះសាលារាជធានីភ្នំពេញសហការជាមួយក្រុមហ៊ុន OCIC ដើម្បីចាប់ផ្ដើមសាងសង់ស្ពានអាកាសថ្មើរជើងនៅស្តុបរង្វង់មូលនាងកុងហ៊ីងស្ពានអាកាសថ្មើរជើងថ្មីនេះនឹងជួយសម្រួលដល់ប្រជាពលរដ្ឋក្នុងការធ្វើដំណើរថ្មើរជើងឆ្លងកាត់ទីតាំងស្តុបមិនប៉ះពាល់ចរាចរណ៍និងធានាសុវត្ថិភាពនេះបើតាមការបញ្ជាក់នៅលើទំព័រ Facebook មន្ត្រីសាធារណការរាជធានីភ្នំពេញកាលពីថ្ងៃទី5ខែតុលាលោកសំពិសិដ្ឋប្រធានមន្ទីរសាធារណការនិងដឹកជញ្ជូនរាជធានីភ្នំពេញបានបញ្ជាក់នៅលើ Facebook ផ្លូវការរបស់ខ្លួនថាដើម្បីសម្រួលដល់ការធ្វើដំណើរថ្មើរជើងឆ្លងកាត់ទីតាំងភ្លើងស្តុបមិនប៉ះពាល់ចរាចរណ៍និងធានាបានសុវត្ថិភាព
រដ្ឋបាលរាជធានីភ្នំពេញសហការជាមួយក្រុមហ៊ុនវិនិយោគទុនអនេកជនកម្ពុជា OCIC និងចាប់ផ្ដើមសាងសង់ស្ពានអាកាសថ្មើរជើងនៅជុំវិញស្ទប់រង្វង់មូលនាងកុងហ៊ីងក្នុងខណ្ឌ7មករានៅសប្ដាហ៍ក្រោយនេះតទៅ With you Video FM ព័ត៌មានឈានមុខព័ត៌មានជាបន្តនេះការសិក្សាពិតជាមានតម្លៃណាស់សម្រាប់មនុស្សម្នាក់ម្នាក់ព្រោះចំណេះដឹងអាចធ្វើឲ្យយើងទទួលនៅជំនាញដែលយើងស្រឡាញ់និងអាចឲ្យយើងទទួលបាននៅជោគជ័យក្នុងជីវិតផងដែរទន្ទឹមនឹងនេះយើងគួរយល់ដឹងផងដែរថាតើយើងត្រូវមានផែនការបែបណាគួររៀនអ្វីនិងគួរត្រៀមខ្លួនដូចម្តេចពេលដែលឈានជើងចូលថ្នាក់ឧត្តមសិក្សាជាបន្តទៀតថាចន្ទធីរាយការណ៍លម្អិតជូនព័ត៌មាននេះក្រោយពីប្រឡងបញ្ចប់ថ្នាក់មធ្យមសិក្សាទុតិយភូមិឬហាកថាបាក់ឌុបរួចហើយគឺត្រូវដល់ពេលវេលាដែលយើងបន្តចូលរៀននៅថ្នាក់ឧត្តមសិក្សាវិញម្ដងប៉ុន្តែការសិក្សាបន្តទៅថ្នាក់បរិញ្ញាបត្រអាចឲ្យយើងជួបប្រទះនូវបញ្ហាមួយចំនួនដូចជាត្រូវឃ្លាតពីគ្រួសារត្រូវជ្រើសរើសសាលារៀនត្រូវរើសជំនាញដែលស្របទៅនឹងទីផ្សារការងារផងដែរអ្វីដែលពិបាកជាងនេះទៅទៀតនោះគឺយើងមិនទាន់ស្គាល់ខ្លួនឯងឲ្យបានច្បាស់មិនបានដឹងថាខ្លួនឯងចង់បានអ្វីនឹងត្រូវត្រៀមខ្លួនដូចម្តេចសម្រាប់ជីវិតជានិស្សិតនៅថ្នាក់ឧត្តមសិក្សាដោយមើលឃើញពីបញ្ហាទាំងអស់នេះហើយទៅមជ្ឈមណ្ឌលអភិវឌ្ឍកម្ពុជាបានបង្កើតនៅសាខាសាលាមួយស្ដីពីការត្រៀមខ្លួនសម្រាប់ជីវិតជានិស្សិតនៅថ្នាក់ឧត្តមសិក្សាដែលមានការអញ្ជើញចូលរួមពីវាគ្មិនធ្លាប់ឆ្លងកាត់បទពិសោធន៍ជាច្រើនដូចជាលោកហនធីរ៉ាលោកស្រីស្រួយសុជាតិលោកសៀងសុបញ្ញានិងលោកយីស៊ីយ៉ានសិក្ខាសាលានេះគឺដើម្បីជួយដល់សិស្សានុសិស្សដែលទើបបញ្ចប់ការសិក្សានៅថ្នាក់វិទ្យាល័យឲ្យយល់ដឹងពីភាពខុសគ្នារវាងជីវិតសិក្សានៅថ្នាក់វិទ្យាល័យនិងនៅថ្នាក់ឧត្តមសិក្សាសិក្ខាសាលាក៏នឹងផ្ដល់ការណែនាំដល់និស្សិតឆ្នាំមូលដ្ឋានអំពីអ្វីដែលត្រូវរំពឹងនិងអ្វីដែលត្រូវត្រៀមរៀបចំដើម្បីទទួលបានភាពជោគជ័យនៅក្នុងការសិក្សាថ្នាក់ឧត្តមសិក្សានិងជួយសម្រួលដល់ដំណើរការផ្លាស់ប្ដូរជីវិតសិក្សាសម្រាប់សិស្សានុសិស្សពីថ្នាក់វិទ្យាល័យទៅថ្នាក់ឧត្តមសិក្សាលោកសៀងសុបញ្ញាអគ្គនាយកវិទ្យាស្ថានអន្តរជាតិកម្ពុជាអាស៊ានបានលើកឡើងនៅក្នុងសិក្ខាសាលានេះថាដើម្បីឲ្យជីវិតជានិស្សិតនៅថ្នាក់ឧត្តមសិក្សាទទួលបានជោគជ័យយុវជនក៏បីមានការជំរុញលើកទឹកចិត្តខ្លួនឯងឲ្យបានច្រើនចេះសួរខ្លួនឯងថាគួរចាប់ជំនាញអ្វីដែលត្រូវនឹងចំណងចំណូលចិត្តត្រូវមានសមត្ថភាពធ្វើការងារជាក្រុមចេះរៀបចំផែនការជីវិតនិងសង្គមការងារនិងត្រូវចេះភាសាបរទេសផងដែរដើម្បីអាចឈ្នះអាហារូបករណ៍ទៅសិក្សានៅបរទេសលោកសៀងសុបញ្ញាក៏បានដឹងបន្ថែមថាដើម្បីឲ្យការសិក្សានៅថ្នាក់ឧត្តមសិក្សាទទួលបានជោគជ័យគឺតម្រូវឲ្យយុវជនខិតខំរៀនសូត្រនិងស្រាវជ្រាវខ្លួនឯងចូលរួមការងារស្ម័គ្រចិត្តនិងស្វែងស្វែងរកកម្មវិធីផ្លាស់ប្តូរយុវជនអន្តរជាតិគាត់ត្រូវខំប្រឹងរៀនក្នុងថ្នាក់ទន្ទឹមនឹងពេលហ្នឹងគាត់ធ្វើការស្រាវជ្រាវទី2គឺគាត់ត្រូវតែស្វែងស្វែងរកមើលកម្មវិធីស្ម័គ្រចិត្តចូលរួមជាមួយគេដើម្បីរៀនធ្វើការងារទី3គាត់ត្រូវតែខំប្រឹងរៀនភាសាអង់គ្លេសកែហើយនឹងស្វែងស្វែងរកមើលកម្មវិធីផ្លាស់ប្តូរយុវជនអន្តរជាតិនានាចូលរួមហើយនឹងកំណត់ទិសដៅខ្លួនឯងឲ្យច្បាស់ថាពេលទៅរៀនចប់យើងត្រូវប្រឡងយកអាហារូបករណ៍ទៅក្នុងការសិក្សាក្រៅប្រទេសទៀតសូមបញ្ជាក់ផងដែរថាសិក្ខាសាលានេះបានប្រព្រឹត្តទៅនៅមជ្ឈមណ្ឌលសហប្រតិបត្តិការកម្ពុជាកូរ៉េក្រោមអធិបតីភាពលោកជាតិជេលីសកលវិទ្យាការនៃសកលវិទ្យាល័យភូមិន្ទភ្នំពេញនឹងមានការអញ្ជើញចូលរួមពីសិស្សានុសិស្សប្រហែលជា200នាក់ផងដែរព័ត៌មានជាតិជាចុងក្រោយនេះចាប់ពីថ្ងៃទី15ខែតុលាឆ្នាំ2017នេះតទៅការធ្វើដំណើរឆ្លងកាត់ស្ពាននិងផ្លូវលីយ៉ុងផាត់ប្រែកភ្នៅនិងមិនតម្រូវឲ្យបង់ប្រាក់ថ្លៃឆ្លងកាត់ទៀតឡើយនៅក្នុងសេចក្តីជូនដំណឹងរបស់រដ្ឋបាលរាជធានីភ្នំពេញចុះថ្ងៃទី6ខែតុលាបានឲ្យដឹងថាដើម្បីដោះស្រាយនឹងការលំបាកនិងជួយលើកកម្ពស់ជីវភាពរស់នៅរបស់ប្រជាពលរដ្ឋពិសេសសម្រួលដល់ការធ្វើដំណើរទៅមកនិងដើម្បីបញ្ជៀសការកកស្ទះចរាចរណ៍ក្នុងអំឡុងពេលជួសជុលស្ពានមិត្តភាពកម្ពុជាជប៉ុនឬស្ពានជ្រោយចង្វាចាស់រាជរដ្ឋាភិបាលកម្ពុជាបានសម្រេចទិញយកស្ពាននិងផ្លូវលីយ៉ុងផាត់ដែលផ្លូវនោះតភ្ជាប់ពីផ្លូវជាតិលេខ6ទៅផ្លូវជាតិលេខ5ស្ថិតនៅខណ្ឌព្រែកភ្នៅមកធ្វើការគ្រប់គ្រងវិញដោយអនុញ្ញាតឲ្យប្រជាពលរដ្ឋធ្វើចរាចរតាមផ្លូវនិងស្ពាននេះដោយឥតបង់ប្រាក់នៅក្នុងសេចក្តីជូនដំណឹងដដែលក៏បានស្នើដល់ស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញបញ្ជាការដ្ឋានកងរាជអាវុធហត្ថរាជធានីភ្នំពេញមន្ត្រីសាធារណការនិងដឹកជញ្ជូនរាជធានីភ្នំពេញរដ្ឋបាលខណ្ឌព្រែកភ្នៅរដ្ឋបាលខណ្ឌជ្រោយចង្វាអាជ្ញាធរមានសមត្ថកិច្ចជាប់ពាក់ព័ន្ធគ្រប់លំដាប់ថ្នាក់និងក្រុមហ៊ុន LYP គ្រប់ត្រូវចូលរួមសហការអនុវត្តឲ្យមានប្រសិទ្ធភាពប្រកបដោយស្មារតីទទួលខុសត្រូវខ្ពស់សូមបញ្ជាក់ថាកន្លងមកប្រមុខរាជរដ្ឋាភិបាលកម្ពុជាក៏បានលុបចោលការបង់ថ្លៃឆ្លងកាត់ផ្លូវជាតិលេខ4និងផ្លូវលេខ2004ឬផ្លូវម៉ៃដាផងដែរ
ព័ត៌មានក្នុងប្រទេសព្រឹត្តិការណ៍ជុំវិញពិភពលោកសូមស្ដាប់វិទ្យុ VO FM ព័ត៌មានអន្តរជាតិព័ត៌មានអន្តរជាតិជាដំបូងនេះអតីតនាយករដ្ឋមន្ត្រីថៃអ្នកស្រីយីងឡាក់ស៊ីណវត្រាត្រូវបានតុលាការថៃកាត់ទោសកំបាំងមុខឲ្យជាប់ពន្ធនាគារ5ឆ្នាំអ្នកស្រីកំពុងស្ថិតនៅក្រៅប្រទេសហើយពេលនេះតុលាការបានចេញដីកាចាប់ខ្លួនជាលើកទី2ពេញភេងរាយការណ៍លម្អិតជូនព័ត៌មាននេះតុលាការព្រហ្មទណ្ឌថៃបានចេញដីកាចាប់ខ្លួនជាលើកទី2សម្រាប់អតីតនាយករដ្ឋមន្ត្រីថៃអ្នកស្រីយីងឡាក់ស៊ីណវត្រាដែលបានភៀសខ្លួនចេញពីប្រទេសថៃកាលពីខែសីហាគឺចាក់ចេញមុនតុលាការកាត់ទោសកំបាំងមុខឲ្យអ្នកស្រីជាប់ពន្ធនាគារ5ឆ្នាំពីបទធ្វើប្រហែសក្នុងការគ្រប់គ្រងគម្រោងទិញស្រូវអង្គរប្រជាជនធ្វើឲ្យខាតថវិកាជាតិ 8,000 លានដុល្លារអាមេរិកដែលការចាប់ខ្លួនជាលើកទី2បានចេញកាលពីថ្ងៃពុធសម្រាប់ការរំលោភច្បាប់អន្តរប្រវេសន៍សូមបញ្ជាក់ថាអ្នកស្រីយីងឡាក់ស៊ីណវត្រាបើទោះបីរកឃើញថាមានកំហុសក៏ដោយអ្នកស្រីនៅតែប្រកែកថាមិនបានធ្វើខុសទេនិងថាអ្នកស្រីជាជនរងគ្រោះនយោបាយប៉ុណ្ណោះអ្នកស្រីបានចាកចេញពីប្រទេសថៃឆ្ពោះទៅទីក្រុងឌូបៃនៃប្រទេសអារ៉ាប់រួមហើយក្រោយមកលើដំណឹងថាអ្នកស្រីកំពុងស្ថិតក្នុងទីក្រុងឡុងនៃប្រទេសអង់គ្លេសហើយបាននឹងកំពុងស្វែងរកសិទ្ធិជ្រកកោននយោបាយនៅទីនោះផងអតីតនាយករដ្ឋមន្ត្រីថៃរូបនេះត្រូវយោធាធ្វើរដ្ឋប្រហារទម្លាក់ចេញពីដំណែងកាលពីថ្ងៃទី22ខែឧសភាឆ្នាំ2014អ្នកស្រីមានវាសនាដូចបងប្រុសបង្កើតគឺលោកថាក់ស៊ីនស៊ីណវត្រាដែលត្រូវយោធាធ្វើរដ្ឋប្រហារទម្លាក់ចេញពីដំណែងដូចគ្នាកាលពីឆ្នាំ2006លោកថាក់ស៊ីនក៏កំពុងរស់នៅបរទេសដែរក្រោយនិរទេសចេញពីប្រទេសថៃក្នុងឆ្នាំ2008ព័ត៌មានជាបន្តនេះចិនបានប្រគល់កំភ្លើងប្រមាណ 3,000 ដើមឲ្យទៅហ្វីលីពីនកាលពីថ្ងៃប្រហោះដែលនេះជាការដឹកជញ្ជូនកំភ្លើងលើកទី2ទៅកាន់ហ្វីលីពីនចាប់តាំងពីប្រធានាធិបតីលោករ៉ូទ្រីโกដោយតេស្វែងរកទំនាក់ទំនងជិតស្និទ្ធជាមួយទីក្រុងប៉េកាំងការផ្តល់ជំនួយសភាវុធដល់ហ្វីលីពីនគឺជាកាយវិការបង្ហាញពីទំនាក់ទំនងជាមិត្តភាពនិងសហប្រតិបត្តិការរដ្ឋមន្ត្រីការពារជាតិហ្វីលីពីនលោកដែលហ្វីនឡូរ៉ាណាសាបាននិយាយថាអាវុធរបស់ចិនអាចនឹងត្រូវប្រគល់ទៅឲ្យកងទ័ពប៉ុន្តែលោកប្រធានាធិបតីដូចតេថាប៉ូលីសត្រូវការចាំបាច់ជាងដូច្នេះសភាវុធដែលមានតម្លៃប្រមាណ 3.3 លានដុល្លារអាមេរិកនេះនឹងត្រូវប្រគល់ទៅឲ្យប៉ូលីសជាតិហ្វីលីពីនទាំងអស់មូលហេតុដោយសារប៉ូលីសកំពុងខ្វះខាតសភាវុធក្រោយអាមេរិកផ្អាកការលក់អាវុធប្រមាណ 26,000 ដើមឲ្យហ្វីលីពីនកាលពីឆ្នាំមុនសូមរំលឹកថាកាលពីខែមិថុនាចិនបានឧបត្ថម្ភកំភ្លើងជាង 3,000 ដើមដល់ហ្វីលីពីនដែរជាផ្នែកមួយនៃការបើកទំព័រការទូតឲ្យកាន់តែជិតស្និទ្ធជាងមុនក្រោយប្រទេសទាំងពីរមានចំនួនដ៏ជូរចត់នៅក្នុងសមុទ្រចិនខាងត្បូងព័ត៌មានពិតអព្យាក្រឹតនិងប្រកបដោយវិជ្ជាជីវៈមាននៅក្នុងវិទ្យុ VO FM យើងងាកមកចាប់អារម្មណ៍ព័ត៌មានមួយទៀតប្រសិនបើមានការប្រឈមមុខដាក់គ្នាខ្លាចជាសង្គ្រាមផ្ទុះឡើងនៅលើឧបទ្វីបកូរ៉េមែនអាវុធនុយក្លេអ៊ែរកូរ៉េខាងជើងបើវាយប្រហារលើទីក្រុងសេអ៊ូលរបស់កូរ៉េខាងត្បូងនិងទីក្រុងតូក្យូរបស់ជប៉ុនអាចសម្លាប់មនុស្សរហូតដល់ 2.1 លាននាក់នេះបើតាមការបញ្ជាក់ពីគេហទំព័រ Sorry Agnes ជាគេហទំព័រដែលវិភាគព្រឹត្តិការណ៍ពាក់ព័ន្ធនឹងកូរ៉េខាងជើងមានការបញ្ជាក់បន្ថែមថាអាវុធនុយក្លេអ៊ែររបស់កូរ៉េខាងជើងបើបាញ់លើទីក្រុងទាំងពីរនេះអាចនឹងធ្វើឲ្យមនុស្សប្រមាណ 7.5 លាននាក់រងរបួសកូរ៉េខាងជើងអាចមានក្បាលគ្រាប់នុយក្លេអ៊ែរ25គ្រាប់ប្រព័ន្ធការពារមីស៊ីល ZAD នៅកូរ៉េខាងត្បូងអាចស្ទាក់បានខ្លះប៉ុណ្ណោះមិនអាចទប់ស្កាត់បានទាំងអស់ឡើយចំណែកប្រព័ន្ធការពារមីស៊ីលនៅក្នុងប្រទេសជប៉ុនក៏មិនអាចទប់ស្កាត់នុយក្លេអ៊ែរកូរ៉េខាងជើងបានទាំងស្រុងដែរត្បិតថាកូរ៉េខាងជើងមានក្បាលគ្រាប់នុយក្លេអ៊ែរតែ25គ្រាប់ប៉ុន្តែទីក្រុងភ្យុងយ៉ាងអាចបន្ថែមវាបានរហូតដល់6ឬ7គ្រាប់ក្នុងពេលមួយឆ្នាំនេះបើតាមសេចក្តីរាយការណ៍ពីបណ្ដាញសារព័ត៌មានរុស្ស៊ីស្ប៉ាក់នីតយ៉ាងណាក៏ដោយប្រជាជនកូរ៉េខាងជើងចំនួន25លាននាក់ក៏ពិបាកនឹងគេចខ្លួនពីក្បាលគ្រាប់នុយក្លេអ៊ែរអាមេរិកប្រមាណជា 6,800 គ្រាប់ព័ត៌មានអន្តរជាតិជាចុងក្រោយនេះវាជារឿងមិននឹកស្មានដល់ដែលសហរដ្ឋអាមេរិកជាប្រទេសបៃតងប្រជាធិបតេយ្យជាកន្លែងដែលគេគិតថាមានសុវត្ថិភាពបំផុតក្នុងការរស់នៅបែរជាមានផ្ទុះការបាញ់ប្រហារយ៉ាងសាហាវឃោរឃៅកើតឡើងដូច្នេះប្រជាជននៅក្នុងទីក្រុង Las Vegas បានស្នើឲ្យលោក Trump ធ្វើរឿងមួយចំនួនដើម្បីការពារសុវត្ថិភាពប្រជាជនពេញភេងរាយការណ៍ជូនព័ត៌មាននេះ
បន្ទាប់ពីមានហេតុការណ៍បាញ់ប្រហារនៅទីក្រុងឡាស្វីកាសកាលពីយប់ថ្ងៃទី1តុលាបានសម្លាប់មនុស្ស59នាក់របួស527នាក់ប្រជាជននៅក្នុងទីក្រុងនេះបានបារម្ភកាន់តែខ្លាំងពីសុវត្ថិភាពផ្ទាល់ខ្លួនពិសេសនោះគឺបារម្ភពីការប្រើប្រាស់អាវុធព្រោះទីនេះហាក់មានភាពធូររលុងជាងរដ្ឋផ្សេងៗទៀតរបស់អាមេរិកសម្រាប់ការប្រើប្រាស់កំភ្លើងប្រជាជននៅក្នុងទីក្រុងឡាស្វីកាសបានទទូចឲ្យប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំត្រូវពិនិត្យឡើងវិញពីបញ្ហានេះក៏លោកមកអតីតប្រធានាធិបតីអាមេរិកលោកបារ៉ាអូបាម៉ាបានទីមទីឲ្យមានការរឹតបន្តឹងលើការប្រើប្រាស់កំភ្លើងក្នុងករណីធ្ងន់ធ្ងរមួយចំនួនប៉ុន្តែលោកដូណាល់ត្រាំបានដកសំណើនោះចេញវិញដូច្នេះអ្វីដែលប្រជាជននៅឡាស្វីកាសចង់បានពិតប្រាកដគឺការគ្រប់គ្រងនិងរឹតបន្តឹងការប្រើប្រាស់កំភ្លើងឲ្យតឹងរឹងជាងមុនតាមការបញ្ចេញមតិពីប្រជាជនពួកគេយល់រដ្ឋធម្មនុញ្ញរបស់អាមេរិកអនុញ្ញាតឲ្យប្រជាជនមានសិទ្ធិទិញកាំភ្លើងប្រើប្រាស់ប៉ុន្តែរដ្ឋាភិបាលត្រូវពិនិត្យឡើងវិញពីចំនួននិងប្រភេទកាំភ្លើងដែលប្រជាជនទិញយកទៅប្រើមុននឹងលក់ត្រូវមើលថាតើអ្នកទិញជាមនុស្សប្រភេទណាមានជាប់ពាក់ព័ន្ធទៅនឹងអំពើភេរវកម្មណាមួយឬអត់ជាមនុស្សមានសតិបញ្ញាធម្មតាហើយត្រូវកំណត់លក់ឲ្យប្រើប្រាស់បានប៉ុន្មានដើមក្នុងម្នាក់ប្រសិនបើមិនពិនិត្យឲ្យច្បាស់លាស់ទេហើយលក់អាវុធឲ្យជនមានប្រវត្តិមិនល្អមនុស្សមានជំងឺជាដើមនោះវាអាចបង្កឲ្យមានហានិភ័យកើតឡើងចំណែកប្រជាជនខ្លះបានលើកឡើងថាការរឹតបន្តឹងការគ្រប់គ្រងអាវុធតែម្យ៉ាងមិនអាចធានាថាគ្មានការវាយប្រហារនោះទេរឿងចាំបាច់មួយទៀតត្រូវត្រួតពិនិត្យលើបញ្ហាសន្តិសុខឲ្យបានខ្លាំងជាងមុនដូចជានៅតាមសន្តិការជាដើមជាក់ស្ដែងគ្រាន់តែនៅក្នុងបន្ទប់សន្តិការស្នាក់នៅរបស់ខ្មាន់កំភ្លើងធ្វើសកម្មភាពនៅឡាស្វីកាសមានកំភ្លើងរហូតដល់ទៅ23ដើមតើនេះមិនមែនជាបញ្ហាទេឬគូណាស់តែកុំឲ្យមានរឿងដូចនេះកើតឡើងសូមរំលឹកថាហេតុការណ៍បាញ់ប្រហារនៅឡាស្វីកាសខ្មាន់កំភ្លើងឈ្មោះថា Stephen Paddock អាយុ64ឆ្នាំបានធ្វើសកម្មភាពបាញ់រះពីជាន់ទី32នៅសន្តិការ Mandalay Bay Hotel ទៅលើក្រុមមនុស្សដែលកំពុងទស្សនាការប្រគំតន្ត្រីនៅក្បែរសន្តិការប៉ូលីសបានចុះឆែកឆេររកឃើញកំភ្លើង23ដើមនៅក្នុងសន្តិការដែលជនសង្ស័យស្នាក់នៅក្បែរកន្លែងកើតហេតុនិងបានរកឃើញកំភ្លើង19ដើមផ្សេងទៀតនៅផ្ទះរបស់គេចំពោះមិនកំភ្លើងបានធ្វើអត្តឃាតសម្រាប់ខ្លួនឯងស្ដាប់ជាទីមេត្រីលោកអ្នកកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុ VOA FM កម្មវិធីផ្សាយបន្តគឺជានីតិហេតុការសំខាន់ដែលរៀបចំជូនដោយសៅវិសាលស្ដីអំពីប្រទេសបើគណៈបកប្រឆាំងត្រូវរំលាយថាបានសភាទាំងមូលក៏រលាយបន្តមកទៀតគឺជានីតិបច្ចុប្បន្នភាពសង្គមដែលរៀបចំជូនដោយអឿនភិរាស្ដីអំពីបន្លែគីមីនិងគ្មានគីមីពិបាកបែងចែកតែមានវិធីសាមញ្ញអាចសម្គាល់បានបើខ្ញុំដឹងខ្ញុំផ្សាយឲ្យអ្នកដឹងបើខ្ញុំយល់ខ្ញុំបញ្យល់ឲ្យអ្នកយល់ខ្ញុំគឺវិទ្យុខ្មែរអន្តរជាតិ VOA FM ហេតុការណ៍សំខាន់ក្រសួងមហាផ្ទៃតាមរយៈមេធាវីចំនួន5រូបនៅថ្ងៃទី6ខែតុលានេះបានសម្រេចដាក់ពាក្យបណ្ដឹងទៅកាន់តុលាការកំពូលដើម្បីរំលាយគណៈបកសង្គ្រោះជាតិទៅតាមការស្នើសុំរបស់គណៈបកចំនួន2គឺគណៈបកយុវជនកម្ពុជានិងគណៈបកហ៊ុនសំពេចជុំវិញការប្តឹងរំលាយគណៈបកសង្គ្រោះជាតិនេះត្រូវបានក្រមមេធាវីផ្អែកទៅលើមាត្រាចំនួន2នៃច្បាប់ស្ដីពីគណៈបកនយោបាយគឺមាត្រា6ថ្មី2និងមាត្រា7បន្តទៅទៀតនេះសូមលោកអ្នកនាងស្ដាប់ព័ត៌មានលម្អិតដែលរៀបចំជូនដោយសៅវិសាលនៅក្នុងនីតិហេតុការណ៍សំខាន់ដូចតទៅនៅទីបំផុតទៅក្រសួងមហាផ្ទៃបានសម្រេចដាក់ពាក្យបណ្ដឹងទៅកាន់តុលាការកំពូលដើម្បីរំលាយគណៈបកសង្គ្រោះជាតិចេញពីសាយវានយោបាយតាមសំណើរបស់គណៈបកចំនួន2នៅថ្ងៃទី6ខែតុលានេះលោកគីតិចមេធាវីមួយរូបក្នុងចំណោមមេធាវីទាំង5រូបដែលត្រូវបានចាត់តាំងតំណាងដោយអាណត្តិរបស់ក្រសួងមហាផ្ទៃបានបញ្ជាក់ប្រាប់ពសុវិយោថាពាក្យបណ្ដឹងនេះគឺផ្អែកទៅលើភស្តុតាងគ្រប់គ្រាន់ដែលបានបង្ហាញថាគណៈបកសង្គ្រោះជាតិបាននឹងកំពុងអនុវត្តផែនការដោយខុបខិតគ្នាជាសម្ងាត់ជាមួយបរទេសក្នុងការផ្ដួលរំលំរដ្ឋអំណាចស្របច្បាប់នៅកម្ពុជាក្រោមទម្រង់នៃបដិវត្តពណ៌ដោយគំរូនៅប្រទេសយូហ្គោស្លាវីនិងសេប៊ីក៏ដូចជាបណ្ដាប្រទេសមួយចំនួននៅមជ្ឈមបូព៌ាលោកមេធាវីគីតិចបានបន្តថាក្នុងការប្តឹងនេះផ្អែកទៅលើមាត្រាចំនួន2នៃច្បាប់ស្ដីពីគណៈបកនយោបាយគឺមាត្រា6ថ្មី2និងមាត្រា7ហើយមូលហេតុដែលមានឲ្យមានការប្តឹងនេះគឺយើងបានប្រមូលភស្តុតាងពីនិតចារណាទៅលើអង្គររបស់
ណដឹកនាំគណៈបកក៏ដូចជាគណៈបកសង្គមជាតិហ្នឹងបានធ្វើអំពើយ៉ាងច្រើនទៅខុសដែលជាអំពើក្នុងគោលបំណងដើម្បីរំលោភរំលំដើម្បីធ្វើរំលំរដ្ឋអំណាចគ្រប់ច្បាប់នៅកម្ពុជាហើយក្នុងករណីដែលយើងប្រដាំងនេះយើងបានបែកទៅលើមាត្រា26.2និងមាត្រា27នៃច្បាប់ស្តីពីគណៈបកនយោបាយចំណុចខ្លះៗនៃមាត្រា6ថ្មី2ច្បាប់ស្តីពីគណៈបកនយោបាយគឺបានចែងថាគ្រប់គណៈបកនយោបាយមិនត្រូវធ្វើសកម្មភាពណាមួយធ្វើវិសោធនាប្រឆាំងនឹងរបបប្រជាធិបតេយ្យសេរីពហុបកនិងរបបរាជានិយមអាស្រ័យរដ្ឋធម្មនុញ្ញធ្វើឲ្យប៉ះពាល់ដល់សន្តិសុខនៃរដ្ឋគ្រប់គ្រងឬរៀបចំផែនការឬខុបខិតជាមួយរដ្ឋបុគ្គលដែលធ្វើសកម្មភាពក្នុងគោលបំណងប្រឆាំងនិងផលប្រយោជន៍របស់ព្រះរាជាណាចក្រកម្ពុជារីឯមាត្រា7នៃច្បាប់ស្តីពីគណៈបកនយោបាយបានចែងថាគ្រប់គណៈបកនយោបាយមិនត្រូវស្ថិតនៅក្រោមចំណុះឬបង្គាប់បញ្ជារបស់គណៈបកនយោបាយបរទេសឬរបស់រដ្ឋាភិបាលបរទេសបើតាមសេចក្តីសង្ខេបពីបណ្ដឹងបានបញ្ជាក់ថាអំពើនិងសកម្មភាពរបស់គណៈបកសង្គ្រោះជាតិគឺជាទង្វើបំពានមាត្រា6ថ្មី2នៃច្បាប់ស្តីពីគណៈបកនយោបាយត្រង់ចំណុចទី2ទី3ទី5និងទី8ដោយឡែកមាត្រា44ថ្មី2នៃច្បាប់ស្តីពីគណៈបកនយោបាយបានចែងថាដោយមិនទាន់កត់ដល់ទោះប្រមទានផ្សេងទៀតគណៈបកនយោបាយដែលបានប្រព្រឹត្តល្មើសទៅនឹងមាត្រា6ថ្មី2នៃច្បាប់នេះនិងមាត្រា7នៃច្បាប់ស្តីពីគណៈបកនយោបាយតុលាការអាចសម្រេចដូចខាងក្រោមគឺផ្អាកសកម្មភាពគណៈបកនយោបាយនោះមិនលើសពី5ឆ្នាំនិងរំលាយគណៈបកនោះដោយសារអំពើរបស់គណៈបកសង្គ្រោះជាតិខាងលើគឺជាអំពើល្មើសច្បាប់ដែលមានលក្ខណៈធ្ងន់ធ្ងរដែលអាចប៉ះពាល់ដល់សន្តិភាពសន្តិសុខនិងឯករាជ្យរបស់កម្ពុជាមេធាវីទាំង5រូបគឺបានសំណូមពរដល់តុលាការកំពូលគឺទី1សម្រាប់រំលាយគណៈបកសង្គ្រោះជាតិតាមបញ្ញត្តិមាត្រា44ថ្មី2នៃច្បាប់ស្តីពីគណៈបកនយោបាយនិងទី2ហាមឃាត់ការធ្វើសកម្មភាពនយោបាយរបស់ថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិតាមបញ្ញត្តិមាត្រា45ថ្មីកថាខណ្ឌទី3នៃច្បាប់ស្តីពីគណៈបកនយោបាយជុំវិញការប្តឹងរំលាយគណៈបកសង្គ្រោះជាតិនេះធ្លាប់មានការលើកឡើងពីអ្នកច្បាប់និងអ្នកវិភាគនយោបាយមួយចំនួនថាគ្មានច្បាប់ណាមួយអាចរំលាយគណៈបកប្រឆាំងនេះបានទេដោយសារតែរដ្ឋធម្មនុញ្ញបានចែងអំពីអាណត្តិសភាមានរយៈពេល5ឆ្នាំបើសិនជាតុលាការរំលាយគណៈបកប្រឆាំងចោលមែននោះគឺស្ថាប័នសភាទាំងមូលក៏រលាយហើយរដ្ឋាភិបាលនឹងក្លាយទៅជារដ្ឋាភិបាលមិនស្របច្បាប់ឆ្លើយតបទៅនឹងបញ្ហានេះលោកសុកអេសានអ្នកនាំពាក្យគណៈបកកណ្ដាលអំណាចបានអះអាងថាប្រសិនបើគណៈបកសង្គ្រោះជាតិត្រូវរំលាយរដ្ឋសភាគឺមាននីតិវិធីក្នុងការបែងចែកអាសនៈរបស់ក្រុមតំណាងរាស្ត្រគណៈបកប្រជាមួយនេះទៅគណៈបកដទៃផ្សេងទៀតហើយរដ្ឋាភិបាលនៅតែជារដ្ឋាភិបាលស្របច្បាប់ដែលប្រកាន់យករបបលទ្ធិប្រជាធិបតេយ្យសេរីពហុបកសូមជម្រាបជូនថាគណៈបកសង្គ្រោះជាតិត្រូវរំលាយអាហ្នឹងគេមាននីតិវិធីក្នុងការបែងចែកអាសនៈរបស់គណៈបកសង្គ្រោះជាតិទៅគណៈបកផ្សេងៗដែលចូលរួមឧបជ័យក្នុងការបោះឆ្នោតក៏ដូចជាវានៅតែសភាពហុបកដដែលហ្នឹងទីមានចោលឯណាមិនយកទៅបោះចោលដូចធុងទៅប្រាមឯណាបោះចោលឲ្យចោលតែមកយើងទៅដុតចោលឯណាជារឿងមនុស្សមកចំនួនហ្នឹងទៅតាមនីតិវិធីនៃច្បាប់ដែលមានចែងណាច្បាប់ស្រីពីការបោះឆ្នោតជឿតាំងតំណាងរាស្ត្រវាមានហើយនៅច្បាប់ជើងទើក្រុមប្រសាគុំសង្កាត់ក៏មានហើយណាអញ្ចឹងពេលណាដែលច្បាប់បោះឆ្នោតជើងតាំងតំណាងរាស្ត្រនេះបាននិយាយច្បាស់ហើយក្នុងករណីដែលគណៈបកណាមួយធ្វើពហិការមិនព្រមចូលរួមប្រជុំដំបូងតាមការកោះអញ្ជើញរបស់ព្រះមហាក្សត្រគឺអាសនៈហ្នឹងត្រូវបាត់ជាស្វ័យប្រវត្តិអញ្ចឹងបើកណាបាត់ជាស្វ័យប្រវត្តិអាហ្នឹងវាមានសភានឹងលាជាស្វ័យប្រវត្តិណាជាថាត្រឹមនឹងគណៈបកហ្នឹងអាសនៈហ្នឹងវាបាត់ជាស្វ័យប្រវត្តិទៅតើចំណែកក្តីមកទល់ពេលនេះគណៈបកសង្គ្រោះជាតិនៅមិនទាន់មានប្រតិកម្មឆ្លើយតបអ្វីនឹងថាមិនចាប់អារម្មណ៍លើរឿងនេះឡើយខណៈដែលលោកសុនឆៃតំណាងរាជគណៈបកសង្គ្រោះជាតិធ្លាប់បាននិយាយថាយោងតាមរដ្ឋធម្មនុញ្ញរបស់ប្រទេសកម្ពុជាលោកកឹមសុខានៅមិនទាន់មានទោសនៅឡើយហើយលោកនៅតែជាប្រធានគណៈបកសង្គ្រោះជាតិដដែលជុំវិញបញ្ហានេះក៏មានការលើកឡើងផងដែរថាតើគណៈបកសង្គ្រោះជាតិខុសច្បាប់ដោយរបៀបណាខណៈដែលលោកកឹមសុខានៅមិនទាន់ត្រូវបានតុលាការកាត់ទោសនៅឡើយនោះជាការឆ្លើយតបគឺការដាក់ពាក្យប្តឹងរំលាយគណៈបកសង្គ្រោះជាតិនៅពេលនេះគឺជាសំណុំរឿងដាច់ដោយឡែកពីគ្នានឹងករណីលោកកឹមសុខានេះគឺជាការអះអាងពីលោកមេធាវីគីតិចលោកមេធាវីបានបកស្រាយថាជាសំណុំរឿងមួយថ្មីទៀតដែលប្តឹងរំលាយគណៈបកសង្គ្រោះជាតិដូចជារឿងពីរនេះគឺដាច់ដោយឡែកពីគ្នាហើយខ្ញុំគិតថាពាក់ព័ន្ធនឹងរឿងទីនេះគឺថាអត់មានអ្វីដែល
ចាំថាតឡាកាសម្ញាតតកតុកឬផ្ដំទៀតទុះទៅលើលោកគឹមសុខាសិនឲ្យបានដំណើរការរឿងនេះគឺថាអត់មានពាក់ព័ន្ធនេះទេទីនេះវារឿងនេះជារឿងបុគ្គលដែរគឺអំពើទុយទីសម្ញាតនៃច្បាប់ពេញតាន់ហើយរឿងនេះជារឿងរបស់គណៈបកតែគណៈបកបានធ្វើអំពើទុយនិងរំលោភទៅលើច្បាប់គណៈបញ្ញត្តិជារឿងពីរនេះគឺតែតម្លៃវិស្នាមួយបុគ្គលមួយស្ថាប័នហើយច្បាប់ក៏មានតែអនុវត្តខុសផ្លាច់គ្នាដែរសមាជិកថាការសម្រេចប្តឹងរំលាយគណៈបក្សសង្គ្រោះជាតិពីសំណាក់ក្រសួងមហាផ្ទៃនៅពេលនេះធ្វើឡើងបន្ទាប់ពីក្រុមមេធាវីបានរកឃើញភស្តុតាងជាច្រើនតាមសម្ដីផ្ទាល់ខ្លួនរបស់លោកកឹមសុខានៅក្នុងវីដេអូឃ្លីបក្នុងឋានៈថ្នាក់ដឹកនាំរបស់គណៈបក្សសង្គ្រោះជាតិដែលជាសក្ខីកម្មដ៏ច្បាស់លាស់មិនអាចប្រកែកបានអំពីផែនការខុបខិតគ្នាជាសម្ងាត់ជាមួយបរទេសក្នុងការផ្ដួលរំលំរដ្ឋអំណាចស្របច្បាប់នៅកម្ពុជាក្រោមទម្រង់បដិវត្តពណ៌ដែលបាននឹងកំពុងអនុវត្តដោយគណៈបក្សសង្គ្រោះជាតិរួមនឹងអង្គការមិនមែនរដ្ឋាភិបាលនិងបរទេសមួយចំនួនសិកម្មយល់ថាការបែងចែករវាងបន្លែគីមីនិងគ្មានគីមីអាចនឹងមានការពិបាកបន្តិចប៉ុន្តែមានវិធីសាមញ្ញមួយចំនួនដែលប្រជាពលរដ្ឋអាចសម្គាល់បានលោកយ៉ងសាំងកូម៉ាប្រធានអង្គការកសិកម្មសេដាបញ្ជាក់ថាទោះបីជាយើងមិនអាចមានលទ្ធភាពពិសោធន៍ឃើញឲ្យច្បាស់ថាតើបន្លែណាមានផ្ទុកជាតិគីមីជាតិពុលឬអត់តែប្រជាពលរដ្ឋក៏អាចអនុវត្តវិធីងាយៗដើម្បីកាត់បន្ថយសារធាតុគីមីដែលនៅជាប់នឹងបន្លែនោះបានដែរក្រៅពីការលើកឡើងនៅវិធីសាស្ត្រទាំងនេះអ្នកជំនាញខាងកសិកម្មរូបនេះក៏បានផ្ដល់អនុសាសន៍មួយចំនួនក្នុងការស្រាយបញ្ហាបន្លែគីមីនៅប្រទេសកម្ពុជាផងដែរបន្តទៅនេះសូមលោកអ្នកនាងស្ដាប់បទសម្ភាសន៍រវាងអឿនភិរាជាមួយលោកយ៉ងសាំងកូម៉ានៅក្នុងនីតិបច្ចុប្បន្នភាពសង្គមដូចតទៅជំរាបសួរលោកបណ្ឌិតយ៉ងសាំងកូម៉ាបានបាទអរគុណបាទខ្ញុំសូមរំខានពេលលោកបន្តិចដោយសារតែនៅក្នុងសប្តាហ៍នេះឃើញថាបញ្ហាបន្លែគីមីជាប្រធានបទមួយដែលគួរចាប់អារម្មណ៍ហើយបញ្ហានេះឃើញថាលោកបណ្ឌិតក៏បានលើកឡើងច្រើនផងដែរប៉ុន្តែខ្ញុំចង់ឲ្យលោកបណ្ឌិតជួយរំលឹកនៅចំណុចមួយចំនួនបន្ថែមទៀតបាទលោកបណ្ឌិតដោយសារតែទន្ទឹមនឹងប្រជាប្រដ្ឋកំពុងតែព្រួយបារម្ភចំពោះបញ្ហាបន្លែគីមីនៅក្នុងស្រុកហ្នឹងពួកគាត់ក៏មិនទាន់អាចមានលទ្ធភាពពិសោធន៍ដឹងថាបន្លែណាដែលមានផ្ទុកសារធាតុគីមីឬក៏គ្មានដែរបាទសម្រាប់លោកបណ្ឌិតជាអ្នកជំនាញខាងកសិកម្មស្រាប់លោកបណ្ឌិតអាចថាមានវិធីសាស្ត្រអ្វីខ្លះដែលអាចឲ្យយើងសង្កត់ថាបន្លែផ្លែឈើទាំងនោះមានប្រើជាតិគីមីឬក៏អត់នោះបាទបាទសំចេញតាមពិតវាខ្ញុំមិនដឹងមានវិធីសាស្ត្រអីដែរណាបាទបាទវាខាវវាយើងមើលនឹងផ្នែកខាវវាយើងហាត់ជាងកាលវាបន្លែខ្លះគេបាញ់ឆ្នាំពេលថ្ងៃប្រមូលផលឬក៏ពីពេលថ្ងៃមុនប្រមូលផលនេះអាចអាចឲ្យធំក្លិនណាបាទប៉ុន្តែវាហ្នឹងក៏វាប៉ុន្តែមានតែឆ្នាំពុលខ្លះវាមិនអាចឲ្យយើងធំក្លិនបានអីចឹងណាបាទបាទអញ្ចឹងវាវាពិបាកក្នុងការបែងចែកថាណាវាមានជាតិគីមីមិនមានជាតិគីមីបាទប៉ុន្តែមួយទៀតគឺជាទូទៅគឺបន្លែដែលលក់នៅផ្សារទូទៅហ្នឹងបាទបន្លែឬបន្លែស្លឹកឬពួកស្បៃកដោបស្បៃខាត់ណាឬក៏ស្បៃបុកគោអញ្ចឹងណាពួកបន្លែពួកស្លឹកហ្នឹងគឺទូទៅគឺមានបាញ់ឆ្នាំប្រើឆ្នាំពុលច្រើនជាប់គីមីច្រើនទៀតបាទវាមានគេនិយមប្រើទូទៅបាទបាទហើយបានតោះមកមានពួកផ្លែពួកឯហ្នឹងគេប្រើតិចតួចឬក៏ប្រើមិនសូវជាប្រើច្រើនណាបាទមិនប្រើដែរមិនប្រើតិចតួចអញ្ចឹងបាទអញ្ចឹងវាពិបាកក្នុងការបែងចែកហើយអញ្ចឹងគេច្រើនសួរពីប្រភពឲ្យស្គាល់ពីប្រភពអញ្ចឹងណាបាទមិនដែលបន្លែហ្នឹងគឺទៅច្រើនមកពីកាលវិទ្យាហើយដូចស្បៃកដោបស្បៃបុកគោយបាទដូចលោកមន្តបានលើកឡើងថាវាអាចនឹងពិបាកបែងចែកថាបន្លែណាគីមីមិនគីមីប៉ុន្តែបើយើងមើលពីបរិបទរបស់ទីផ្សារបន្លែនៅភ្នំពេញដោយលោកមន្តបានលើកឡើងចឹងថាវាសុទ្ធសឹងតែជាបន្លែនាំចូលទៅហើយចង់ឬមិនចង់អ្នកនៅភ្នំពេញហ្នឹងជាពិសេសយើងសម្ដៅទៅលើបងប្អូនកម្មករនិស្សិតអីជាដើមហ្នឹងប្រកាសជាទិញបន្លែទាំងនោះយកមកទទួលទានប៉ុន្តែលោកមន្តនៅពេលដែលពួកគាត់យកបន្លែទាំងនោះយកមកតើអាចថាមានវិធីសាស្ត្រណាខ្លះដើម្បីយើងធ្វើការកាត់បន្ថយជាតិពលដែលជាប់នឹងបន្លែផ្លែឈើទាំងនោះដែរអត់បានជាងនោះយើងអាចលាងសម្អាតទៀតហ្នឹងណាលាងយ៉ាងមិនលាងវាគ្រាន់តែវាអាចជួយបានតិចតួចដែរប៉ុន្តែធម្មតានិយាយទៅយើងសម្អាតឲ្យមុនយើងហូបហ្នឹងណាបាទទីពីរយើងអាចយើងយកវាទៅមុនយើងឆាមុនយើងស្ងោរយើងអាចយកទៅស្ងោរជាមួយទឹកដៅឲ្យយើងបានតិចសិនទៅចាំមកយើងស្រង់វាយកទៅចាក់ទឹកមកចោលហ្នឹងណាបាទ
bạn là khác thì bạn lấy thêm những mối tình và lấy sẵn khác đâu bạn và thì ai chui bạn khác lắm và đây mình viên nam pol khác thì học nam pol địa của bọn đó bạn pol địa của bọn nó giờ này thà bị triệt châu nó không phải lại ra mà đó bạn vì nên tôi phải dừng liên rồi bạn บ่ได้บ่ปัจจุบันนี้เวียอาจช่วยกัดบันทอยคลักๆได้บ่บ่อึ้งจังลงมาดัดอะทนําปลประเภทนั้นเวียปะปอลไอ้คลั่งดอสุขภาพมนุษย์ว่าอาจจะเกิดจึงเงยได้บ่มีปีที่1เฮาปลเคลียมบ่โอเคลียมนั้นเวียเป็นมีจิตกําหนดปลโอ้เฮียอะนําแบบมีประเภทปลคลั่งเฮาปลเล็กมวยเล็กปีนั้นบ่เฮาจะได้ปลเล็กมวยนั้นก็น่าเวียมีตึกอาจช่วยจึงโกด บ่าวบ่มกเรื่องอย่างนั้นนะบ่าวอันนั้นแปลว่าใบเยอะไปอย่างนั้นนะบ่าวนั้นคือเกิดปุลกลางเกิดปุลลิปิได้เกิดคลายคือปุลรำรายบ่าวปุลรำรายนั้นเวียปีไว้ฉน้ําก่อนว่ายังต้องทายังมีรอบทายังตัวถ้าจุบนําปัญหาหลายๆอย่างนั้นนะบ่าวๆคือทายังถ้าเรื่องออกกําลังตั้งทุ่งสาใบเยอะอย่างนั้นนะถ้าเข้าทางทางไอ้ មានចេញជាអមោះអីនៅលើស្បែកអីខ្លះបាទរហូតដល់វាមានថាងផ្លូវវាអាចនាំមកមានជំងឺផារីកផារីណាបាទដល់ថាពលរំរាយបាទបាតាមលោកកំណត់កត់សម្គាល់ឃើញបើសិនជាបន្លែក្នុងស្រុកបើយើងមានភិជាច្រើនដែលអត់ប្រើប្រភេទថ្នាំពលទាំងនោះបាទជាទូទៅដូចខ្ញុំជាក់ម៉ៃមិញគឺអាប្រពុះស្លឹកពួកឯហ្នឹងគឺយើងផលច្រើនបាទ ប៉ុន្តែអ្វីដែលគ្រូតាមគាត់នោះគឺយើងមានយើងអត់ដឹងទេថាប្រហែលជារយឬក៏ប្រើតាមស្តង់ដារសម្រាប់ភាពចង់និយាយថាយ៉ាងយូរផុតជាដល់ថ្ងៃអញ្ចឹងមុនមកផលគាត់កំបញ្ញណាបាទប៉ុន្តែអ្វីដែលយើងរំខានហ្នឹងគឺយើងដើមទីពីថ្ងៃមុនមកផលអ្នកតាគឺមុនថ្ងៃមកផលគាត់បាញ់ដែរអញ្ចឹងវាគួរស្នាក់ខ្លាំងអញ្ចឹងគឺយើងខ្ញុំអត់មានទួលលេខហ្នឹងច្បាស់លាស់ប៉ុន្តែគាត់ថាតាមមានអ្នកធ្វើរបៀបហ្ន
ច្បាស់លាស់ជាវិញកុំឲ្យយកអាថ្នាំដាក់បាញ់ហើយផលិតផលដាក់បាញ់ណាមួយគឺពីមនុស្សណាបាទលោកបណ្ឌិតមួយទៀតដែរដោយសារតែមែនតើទៅជាប្រវត្តិរបស់យើងនឹងប្រកាសជាជៀសមិនផុតទៅរឿងការបរិភោគបន្លែគីមីដែលសារតែបន្លែភីច្រើននឹងនាំចូលពីប្រទេសជិតខាងដោយបានលើកឡើងកណ្ដាលអញ្ចឹងប៉ុន្តែចង់ឬមិនចង់ចំពោះស្ថាប័នរដ្ឋាភិបាលណាខ្លះដែលជាអ្នកទទួលខុសត្រូវទៅលើសុខភាពគីមីចំណីអាហារសម្រាប់ប្រជាពលរដ្ឋនឹងហើយសម្រាប់លោកនិតយល់ថាសកម្មភាពរបស់ស្ថាប័នទាំងនោះឆ្លើយតបនឹងបំពេញតួនាទីហើយនៅចំពោះបញ្ហានេះបានយ៉ាងហោចណាស់ក៏មានស្ថាប័នជាតិ4ដែរណាបាទទីមួយគឺក្រសួងកសិកម្មដែលគាត់តទៅនឹងការអប់រំនិងអនុវត្តច្បាប់ដំណពលបាទក្រសួងកសិកម្មមានច្បាប់ដំណពលកសិកម្មអូខេហើយអប់រំពង្រៀនជាប្រវត្តិពីរបៀបដាំដុះមិនដែលមានសមត្ថភាពហ្នឹងកសិករដូចអ្នកបរិភោគទីនេះយើងមានក្រសួងបរិស្ថានបាទក្រសួងបរិស្ថានក៏ចូលរួមដែរព្រោះដំណពលវាប៉ះពាល់ដល់ប្រព័ន្ធបរិស្ថានមូលដីទឹកចូលយើងណាសត្វមានប្រយោជន៍ផ្សេងផ្សេងហើយទី3គឺយើងមានក្រសួងពាណិជ្ជកម្មមានកម្មគ្រប់គ្រងបាទជាជាកម្មគ្រប់គ្រងក្នុងការទួតពិនិត្យលើការចរាចរណ៍ទំនិញលក់លក់ទីផ្សារនាំចូលអីគាត់ធ្វើការទួតពិនិត្យអីចឹងឲ្យបានច្បាស់លាស់ហើយយល់ល្អគឺមិនឲ្យវាទួតពិនិត្យដល់ដឹងប្រភពបាទអំពីប្រភពមកពីម្ដុំណាដែលមានចិត្តនាំគល់ខ្ពស់ចឹងគាត់ដល់ព័ត៌មានហ្នឹងទៅក្រសួងកសិកម្មទៅបាទអំពីសូកកម្មទៅធ្វើការនៅតំបន់ហ្នឹងហើយធ្វើមិនអស់តំបន់ហ្នឹងអនុលោមតាមស្តង់ដារសុខភាពចំណីហាអញ្ចឹងណាបាទបាទឯងទី4គឺក្រសួងសុខាភិបាលទាំងដងបាទតាមបានគឺជាសេះអប់រំជាប្រដ័យយល់អំពីពីទស្សនៈនៃឆ្នាំពលបណ្ដងសុខភាពហ្នឹងតាមអ្នកបរិភោគហ្នឹងបាទបាទអញ្ចឹងជារួមលោកបណ្ឌិតសម្រាប់ស្ថាប័នទាំង4ហ្នឹងលោកបណ្ឌិតមើលឃើញថាបានអនុវត្តនៅទូនាទីភារកិច្ចរបស់ខ្លួនឯងពេញលេញសម្រាប់បម្រើដល់ប្រជាពលរដ្ឋទៅលើបញ្ហានេះហើយនៅបាទគាត់ធ្វើដោយដុំដុំបាទធ្វើដោយដុំដុំហើយធ្វើឲ្យចោះចោះដោយថាលោកកម្មគង់ធូលជាងគឺគាត់ធ្វើដែរគាត់ធ្វើតិចតិចអញ្ចឹងហើយបាទជួងកសិកម្មគាត់ធ្វើដោយកន្លែងកន្លែងអញ្ចឹងណាបាទបាទអញ្ចឹងយើងឃើញថាធ្វើដោយដុំដុំនៅចោះចោះអញ្ចឹងយើងត្រូវការកម្មវិធីជាតិមួយដែលវាធ្វើទូទាំងប្រទេសគ្រប់ទីកន្លែងបាទហើយធ្វើវាជាប្រព័ន្ធហើយមានការសម្របខ្លួនគ្នាល្អមានថាកម្មភាពទៅរួមស្រុកគ្នាតែម្ដងបាទ
បាទលោកនិតបតាមរបាយការណ៍នៃការនាំចូលបន្លែមកកម្ពុជានឹងឃើញថាមានចំនួនរាប់រយតោនក្នុងមួយថ្ងៃមួយថ្ងៃនឹងដែលចុះហេតុអ្វីបានជាបញ្ហានាំចូលបន្លែមិនចេះតែមានបន្តមកទៀតហើយចុះបើយើងនិយាយថាដីកម្ពុជាយើងដែលគេទទួលស្គាល់ថាដីនយផលកសិកម្មនឹងអត់មានលទ្ធភាពគ្រប់គ្រាន់សម្រាប់ដាំដុះបន្លែប្រកបដោយគុណភាពសម្រាប់គ្រប់គ្រងក្នុងស្រុកនេះក៏យ៉ាងម៉េចដែរបាទអាហ្នឹងគឺមកយើងគិតពីរឿងតាដានុពលឬទឹកដីអីចឹងយើងអំណោយផលគ្រប់គ្រាន់សម្រាប់ដាំណាតែសំខាន់វាតកតងទៅកតាមនុស្សតកតងពីរឿងសមត្ថភាពគុណចែងរបស់យើងពួកគេទីមួយគេធ្វើបានច្រើនយើងយើងល្អជាងយើងមិនថោកជាងយើងគៀងទាត់ជាងយើងអញ្ចឹងក៏ផ្លែយើងត្រូវរៀនជាមិនធ្វើដាំដុះបន្លែមិនបានល្អបានគៀងទាត់បានធូរថ្លៃណាវាបានកប់ដល់វាសម្រាប់ពីតែប៉ុណ្ណឹងវាទោះយើងមានអ្នកបាទតោះមានអ្នកឆែកទីយើងបាទចុះជួយធ្វើការដណ្ដល់មួយកសិករនៅគ្រប់ទីកន្លែងហើយមានកសិករយើងមានទុនបាទគ្រប់គ្រាន់ទុនដែលមានការដាក់ទៀតដើម្បីគាត់ទៅការអភិវឌ្ឍការដាំបន្លែហើយជំរុញទៅមិនឲ្យមានពាណិជ្ជករមានអាជីវករអញ្ចឹងឲ្យចេះទៅហាក់ការងារមួយក្រុមកសិករដើម្បីនាំបន្លែខ្មែរទៅចូលទីផ្សារបាទខ្ញុំសូមអរគុណច្រើនដល់លោកបណ្ឌិតយ៉ងសង្កមាដែលបានផ្ដល់បទសម្ភាសន៍ដល់វិទ្យុវិយោសូមជម្រាបជូនដល់លោកអ្នកស្ដាប់ថាលោកបណ្ឌិតយ៉ងសង្កមាគឺជាអ្នកជំនាញខាងកសិកម្មដែលបានដឹកនាំមជ្ឈមណ្ឌលសិក្សានិងអភិវឌ្ឍកសិកម្មនៅកម្ពុជាហៅកថាអង្គការសេដាអរិយពេលជាច្រើនឆ្នាំមកហើយបាទខ្ញុំសូមអរគុណលោកបណ្ឌិតម្ដងទៀតនិងសូមជម្រាបលាបាទបាទអរគុណដែលសូមជម្រាបលាបាទ